Glue Diabetic Plus គឺជាទឹកដោះគោអាហារូបត្ថម្ភពិសេសសម្រាប់អ្នកទឹកនោមផ្អែមជាមួយនឹងគ្រឿងផ្សំនាំចូលពីអាមេរិក 100%។ Glue Diabetic Plus វាការពារហានិភ័យនៃជំងឺសរសៃឈាមបេះដូងនិងជួយការពារផលវិបាកនៃជំងឺទឹកនោមផ្អែមដ៏គ្រោះថ្នាក់ដូចជាក្រិនសរសៃឈាមបេះដូងនិងស្ទះសរសៃឈាមបេះដូង។វាជាប្រភេទអាហារបំប៉នសុខភាពសម្រាប់អ្នកមានជំងឺទឹកនោមផ្អែមផ្ដល់វីតាមីនប្រូតេអ៊ីននិងសារធាតុរ៉ែជួយឲ្យឆ្អឹងរឹងមាំនិងបង្កើនប្រព័ន្ធភាពស៊ាំ។បញ្ហាអ្នកកើតទឹកនោមផ្អែមនោះភាគច្រើនពិបាកគ្រប់គ្រងជាតិស្ករក្នុងឈាមរបបអាហារតឹងតែងត្រូវគណនាដោយប្រុងប្រយ័ត្ននៅរបៀបនិងចំនួនដែលត្រូវញ៉ាំពេលខ្លះដោយសារតែវាស្មុគស្មាញពេកទើបរំលងអាហារពេលព្រឹកនិងអាហារសម្រន់តែម្ដងហើយដោយសារតែញ៉ាំមិនបានគ្រប់គ្រាន់នាំឲ្យមានអារម្មណ៍ថាមិនស្រួលខ្លួនអស់កម្លាំងនិងគ្មានកម្លាំង។របៀបក្នុងការប្រើប្រាស់មួយកំប៉ុង400ក្រាមញ៉ាំបានពី10ទៅ12ថ្ងៃ2ទៅ3ពែងក្នុងមួយថ្ងៃប្រើប្រាស់ប្រចាំថ្ងៃរួមផ្សំជាមួយនឹងអាហារសំខាន់សំខាន់ឬអាហារសម្រន់របៀបឆុងឆុងជាមួយទឹកក្តៅអ៊ុនៗ200មីលីលីត្រនៅក្នុងស៊ីតនអាហារភាពប្រហែលជា45ទៅ65អង្សាសេយក3ទៅ4ស្លាបព្រាស្មើនឹង50មីលីក្រាមនៃម្សៅទឹកដោះគោបន្ទាប់មកកូរឲ្យសព្វរហូតដល់ម្សៅរលាយអស់ទើបពិសាសម្រាប់អ្នកដែលមានបញ្ហាទាំងអស់នេះអាចសាកល្បងប្រើប្រាស់ជាមួយនឹងផលិតផល Glue Diabetic Plus ដើម្បីថែបំផនសុខភាពរបស់អ្នកក្នុងនោះយើងមាន promotion សម្រាប់ Glue Diabetic អ្នកទិញផលិតផល12កំប៉ុងទទួលបានយានម៉ាស៊ីន Codisip ដ៏មានតម្លៃបំផុត100ដុល្លារអ្នកទិញចាប់ពី3កំប៉ុងឡើងទៅទទួលបានអាហារបំប៉នភ្នែកឬបំប៉នខួរក្បាលនិងក្រពះមួយប្រអប់ដោយឥតគិតថ្លៃទិញ3កំប៉ុងឡើងទៅទទួលបានអាហារបំប៉នភ្នែកនិងខួរក្បាលនិងក្រពះ2ប្រអប់ទិញចាប់ពី3កំប៉ុងឡើងទៅទទួលបានស្ព្រាយបាញ់បំបត្តិការឈឺចាប់ឆ្អឹងនិងសន្លាក់សម្រាប់មនុស្សចាស់ Promotion 100ឈុតថែមជូនម៉ាស៊ីនម៉ាស្សា Fortic ដោយឥតគិតថ្លៃពេលទិញចាប់ពី6កំប៉ុងទឹកដោះគោណាមួយក៏បានម៉ាស៊ីន Fortic ម៉ាស្សា15របៀបដែលមានតម្លៃ40ដុល្លារដោយប្រើបច្ចេកវិទ្យារលកសំឡេងអាទិកត្រូម៉ាញេទិកទំនើប15នាទីជារៀងរាល់ថ្ងៃជួយសម្រួលការឈឺកនិងស្មាធ្វើឲ្យឈាមរត់បានស្រួលនិងជួយបន្ធូរអារម្មណ៍តូចងាយស្រួលប្រើងាយស្រួលយកតាមខ្លួនសម្រាប់ការធ្វើដំណើរនិងចុះបេសកកម្ម។